សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះលោកគ្រូសូមធ្វើការបកស្រាយទៅលើមេរៀនទី11ដែលមេរៀនទី11យើងនិយាយអំពីសិទ្ធកុមារមើមេរៀនទី11របស់យើងគឺនិយាយពីសិទ្ធកុមារអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាដឹងហើយថាកុមារគឺគេចង់សំដៅទៅលើក្រុមអាយុប្រភេទណា ប <chat> ានណាបាទកុមារគឺចង់សម្ដៅទៅលើក្រុមអាយុប្រភេទណាបាទពាក្យថាកុមារគឺសម្ដៅទៅលើមនុស្សដែលមានអាយុក្រោម18ឆ្នាំណាបាទកុមារសម្ដៅទៅលើមនុស្សដែលមានអាយុក្រោម18ឆ្នាំណានេះសម្រាប់ប្រទេសកម្ពុជាយើងប៉ុន្តែបើប្រទេសផ្សេងក្រៅពីប្រទេសកម្ពុជាយើងដែលគេកំណត់អាយុពេញវ័យលើ ពីនឹងឬកក្រោម18ឆ្នាំហ្នឹងកុមារគឺនឹងអាយុប្រមាណគឺប្រែព្រួលដែរណាក្រុមកុមារហ្នឹងបាទតើកុមារគាត់អាចធ្វើអ្វីបានខ្លះនៅក្នុងសង្គមក៏ដូចជានៅក្នុងគ្រួសាររបស់ពួកគាត់បាទអញ្ចឹងតាមរយៈរូបនៅក្នុងមេរៀនរបស់យើងបងអូនឃើញហើយបាទណាកុមារគាត់អាចធ្វើសកម្មភាពបានជាច្រើន ក៏អាចធ្វើសកម្មភាពបានជាច្រើនមិនថានៅក្នុងក្រុងគ្រួសារនៅក្នុងសហគមន៍នៅសាលារៀនឬក៏នៅក្នុងសង្គមរបស់ប្រពន្ធទេអញ្ចឹងដើម្បីឲ្យយើងបានដឹងកាន់តែច្បាស់ថាកុមារក៏មានសិទ្ធិស្មើគ្នាខ្លះឲ្យឪពុកម្ដាយឬក៏អ្នកអាជីពបារឬក៏អាជ្ញាធររាជរដ្ឋាភិបាលត្រូវយកចិត្តទុកដាក់ចំពោះកុមារយ៉ាងដូចម្ដេចខ្លះយើងនឹងទៅ មើលខ្ញុំសាសមេរៀនទាំងទាំងអស់គ្នាបាទណាយើងនឹងស្តមើមេរៀនខ្ញុំសាសមេរៀនទាំងអស់គ្នាបាទដែលមុននឹងចាប់ដើមនៅខ្ញុំសាសមេរៀនថ្មីលោកគ្រូក៏សូមធ្វើការកែទៅលើកិច្ចការផ្ទះដែលលោកគ្រូបានដាក់ឲ្យបងប្អូនធ្វើណាលោកគ្រូសូមធ្វើការកែកិច្ចការផ្ទះដែលបានដាក់ឲ្យបងប្អូនធ្វើបាទមិនដឹងថា បងប្អូនទាំងអស់គ្នាបានធ្វើកិច្ចការដែលលោកគ្រូបានដាក់ឲ្យដែរឬក៏អត់ទេណាអត់ដឹងថាបងបានធ្វើឬក៏អត់បាទប៉ុន្តែលោកគ្រូសង្ឃឹមថាបងបានធ្វើតិចអស់គ្នាបាទហើយក៏លោកគ្រូក៏សំណូមពរឲ្យបងប្អូនជួយណាជួយធ្វើកិច្ចការផ្ទះដែលលោកគ្រូបានដាក់ឬក៏បកគលឲ្យនេះឲ្យបានគ្រប់គ្រប់គ្នាផងដែរណាបាទធ្វើឲ្យសូមឲ្យបងប្អូនជួយផ្ញើ 9ចម្លើយមកកាន់លោកគ្រូវិញណាសូមឲ្យប្អូនផ្ញើនៅចម្លើយនោះត្រឡប់មកកាន់លោកគ្រូវិញផងដែរបាទអញ្ចឹងកិច្ចការផ្ទះយើងមាន2សំណួរបាទសំណួរទី1លោកគ្រូសួរថាតើយើងមានវិធីនានាខ្លះក្នុងការលើកកម្ពស់តម្លៃស្ត្រីណាយើងមានវិធីនានាខ្លះដើម្បីលើកកម្ពស់តម្លៃស្ត្រីអញ្ចឹងដើម្បីលើកកម្ពស់តម្លៃស្ត្រីគឺយើងត្រូវគិតគូរទៅលើ ក៏តាមួយចំនួនឬជាទីមួយត្រូវបញ្ចូលកលការសមភាពរវាងបរោះនឹងស្រ្តីទៅក្នុងរដ្ឋធម្មនុញ្ញឬក៏ក្នុងច្បាប់ជាតិសំស្របបន្តិចទៀតបាទចា៎យើងត្រូវធ្វើិច្ចធានាឲ្យស្រ្តីហើយនិងបរោះនឹងគាត់មានភាពស្មើស្មើគ្នាដែលយើងតែនិយាយថាសមភាពនិងសមធម៌យេន ដែលណាភាពស្មើគ្នារវាងបុរសហើយនិងហើយនិងស្ត្រីធ្វើយ៉ាងណាឲ្យបុរសអាចធ្វើឲ្យមួយបានអាចសម្រាប់កិច្ចការអ្វីមួយបានស្ត្រីក៏អាចធ្វើធ្វើបានដូចគ្នាផងដែរឃើញទេបាទមានកលការដើម្បីធានាឲ្យត្រីនឹងមានសិទ្ធស្មើនឹងស្មើនឹងបុរសបាទចឹងទី1ទី2ត្រូវអនុម័តប័ណ្ណបញ្ញត្តិ និងវិធីនានាច្បាប់ឬវិធីនានាសំស្របផ្សេងផ្សេងរួមទាំងដាក់តនកម្មផងបើចាំបាច់ដើម្បីห้ามខវត្តការរើសអើងទាំងអស់ប្រឆាំងទៅនឹងស្ត្រីភេទចឹងចំណុចទី2គឺមានន័យថាត្រូវតែអដ្មတ်បတ်បញ្ញត្តិឬក៏ចែងគោលការណ៍ច្បាប់ណាមួយដើម្បីដាក់តនកម្មទៅលើអ្នកដែលប្រមាថមើងាយឬក៏ការរើសអើងប្រឆាំងទៅនឹង ត្រីភេដាក់ទនកម្មមកគាត់នេះដូចដែលបងបានឃើញចុះថានៅក្នុងគ្រួសារមួយដែលស្វាមីតែងតែប្រើអង្គហសារទៅលើភរិយាគឺយើងតែតែឃើញមានការបង្ក្រាបមែនណាបាទមានការបង្ក្រាបពីសមាជិកបាទនេះគឺជាអី ជាការຈັດវិធានការសំស្ស្របមួយដើម្បីលុបបំបាត់រកការរើសអើងប្រចាំងតនឹងស្ត្រីភេទទី3ត្រូវបង្កើតកិច្ចការពៀននារីតាមផ្លូវច្បាប់ដោយផ្អែកទៅលើសមត្ថភាពជាមួយបរោះនិងធានាការពៀដោយសក្តិសិទ្ធដល់នារីប្រចាំងតនឹងការរើសអើងតាមរយៈសាលាជំនះក្តីជាតិដែលមានសមត្ថកិច្ចនិងស្ថាប័នសាធារណៈដទៃទៀតបាទអញ្ចឹងមានន័យថា បន្ទាប់ពីមានគោលការណ៍ច្បាប់ច្បាស់លាស់ឬក៏ត្រឹមត្រូវហើយយើងត្រូវយកគោលការណ៍ច្បាប់ទាំងអស់នោះមកប្រើប្រាស់នៅក្នុងប្រព័ន្ធដុល្លារតឡការណាយកមកប្រើប្រាស់នៅក្នុងប្រព័ន្ធតឡការដើម្បីផ្ដល់នូវភាពសុក្រិតនិងយុទ្ធសាស្ត្រជូនទៅដល់សិត្រីណាទៅដល់នារីដែលរងការរំលោភបំពានឬក៏ការប្រមាថមើងាយប្រជាជនទៅនឹងនារីនារីភេទទី4 ត្រូវចាត់វិធីនការសំស្្របទាំងអស់ដើម្បីលុបបំបត្តិចោលការរើសអើងបាទលុបបំបត្តិចោលការរើសអើងប្រឆាំងនារីដែលធ្វើឡើងដោយបុគ្គលអង្ការឬក៏សហគ្រាសណាមួយចាត់វិធីនការសំស្្របដើម្បីលុបបំបត្តិចោលការរើសអើងប្រឆាំងនឹងនារីភេទដែលធ្វើឡើងដោយអង្ការឬក៏សហគ្រាសឬក៏ដោយបុគ្គលណាមួយអញ្ចឹងវិធីនការសំស្្រប ធ្វើមិនក៏ដោយណាដោយអាជ្ញាធរនៅក្នុងគណៈមូលដ្ឋានដោយសមាជិកគ្រូសាឬក៏ដោយប្រព័ន្ធតលាការដោយច្បាប់គឺមិនអោយតែមានចំណាត់ការសំស្្របដើម្បីលុបបំបត្តិឬក៏ទប់ស្កាត់ការប្រឆាំងរើសអើងនារី rape បាទបាទឧទាហរណ៍ដូចជាវិធានការរបស់រដ្ឋាភិបាលដែលតកតូននឹងការលើកដំកើងលើកកម្ពស់តម្លៃរបស់ស្ត្រី សមភាព gender និងសមត្ថភាព gender ណាបាទកលការនៅក្នុងការគ្រប់គ្រងឃុំសង្កាត់ណាតម្រូវឲ្យស្ត្រីយ៉ាងតិច40%ចូលរួមឃើញទេបាទនេះគឺជាការចាត់វិធានការរបស់រដ្ឋាភិបាលដើម្បីលុបបំបាត់នៅការរើសអើងប្រជាជននារី repeat មានន័យថាផ្តល់ឱកាសឲ្យនារីចូលរួមក្នុងកិច្ចការសង្គមឲ្យបានឲ្យបានច្រើនដូចនឹងបរិបទដែរបាទទី5ចាត់វិធានការសំស្ប់ទៀតអូ រួមទាំងការធ្វើច្បាប់ផងដើម្បីកែប្រែនិងដាក់ឲ្យនារីកោច្បាប់ប័ណ្ណបញ្ជាទំលាប់និងការអនុវត្តណាដែលបង្កើតការរើសអើងប្រចាំងទៅនឹងនារីភេទណាចាត់វិធានការសំស្របអញ្ចឹងវិធានការយើងធ្វើម៉េចដើម្បីឲ្យនារីមានសិទ្ធស្មើនឹងស្មើនឹងបងពិសេសគឺត្រូវដាក់ឲ្យនារីកោ រលច្បាប់បទវិជាឬក៏ទំលាប់ទាំង lain ណាដែលបង្កើតឲ្យមានការប្រឆាំងឬឲងនេរី repeat អញ្ចឹងយើងមើលដូចអីដូចជាគុណិតរបស់ចាស់ពីដើមណាបាទទស្សនៈរបស់ចាស់ពីដើមក៏តែងនិយាយថាមិញកូនស្រីរៀនចរនាំតែចេះសរសេរសម្បត្តិស្នេហាកូនស្រីបងវល់ច្រើនមិនជុំមួយទឹកមិនជ្រៅទៅមិនឆាយចាស់អញ្ចឹងទស្សនៈទាំងអស់ហ្នឹងគឺជាការរើសអើងប្រចាំងហ្នឹង វិញយើងត្រូវដាក់ឲ្យគំនិតឬក៏បដូរឲ្យอาการគិតអវិជ្ជមានទៅលើនារីនឹងទៅជាការគិតវិជ្ជមានវិញឃើញណាអញ្ចឹងយើងធ្វើមិនអាចទម្លាប់នៃការគិតដដែលๆការគិតបែបចាស់គំរិលចាស់ពីដើមនឹងយើងត្រូវលុបបំផ្លាញចោលណាដោយយើងបដូរដោយយើងបដូរមកវិញដូចជាការលើកកម្ពស់ស្ត្រីតាមរយៈការបង្កើតនៅពាកស្លោកមួយចំនួនដូចជាអីគេបាទដូចជាស្ត្រីជាមេដានៃ ពិភពលោកឃើញណាស្ត្រីជាមាតានៃពិភពលោកស្ត្រីជាកម្លាំងស្នូលដ៏រឹងមាំក្នុងការអភិវឌ្ឍសង្គមសង្គមជាតិបាទអញ្ចឹងទាំងអស់នោះជាកំណត់វិជ្ជមានដើម្បីផ្លាស់ប្តូរទំលាប់ការគិតអវិជ្ជមានទៅលើនារីភេទបាទការចូលរួមក្នុងការលើកកម្ពស់តម្លៃស្ត្រីដែរបាទសំណួរទី2លោកគ្រូបានសួរថាតើសកម្មភាពណាខ្លះដែលចាត់ទុកជាការរំលោភបំពេញប្រចាំងតនឹងនារីភេទ បាទសកម្មភាពណាខ្លះដែលចាត់ទុកថាជាការរំលោភបំភៀនប្រជាជនទៅនឹងនេរីផេតបាទចឹងសកម្មភាពដែលយើងចាត់ទុកថារំលោភបំភៀនទៅលើសិទ្ធិនេរីមានទីមួយគឺការប្រើអំពើហិង្សាក្នុងគ្រួសារបាទណាការប្រើអំពើហិង្សាក្នុងគ្រួសារការវាយដំចំរំធាក់ទៅលើប្រពន្ធកូនណាបាទប្រពន្ធបាទចឹងអំពើហិង្សាបងអង្គដឹងទេថាអំពើហិង្សាយើងមានប្រមាណយ៉ាង អង្គរហង្សាអីខ្លះបាទអញ្ចឹងបើយើងចែកវាមានដូចជាអង្គរហង្សាលើរូបរាយកាយអង្គរហង្សាលើផ្នែកសេដ្ឋកិច្ចអង្គរហង្សាលើផ្នែកផ្លូវផ្លូវពេទ្យឃើញណាអង្គរហង្សាណាបាទអញ្ចឹងការប្រើអង្គរហង្សាមួយណាក៏ដោយគឺជាការរំលោភបំពានទៅលើសិទ្ធិនារីទី2ការបង្ខំឲ្យនារីរៀបការឃើញណាបាទ ដែលអាចផ្ដោលឲ្យគាត់មានសិទ្ធក្នុងការសម្រេចចិត្តឬក៏ជ្រើសរើសដោយខ្លួនគាត់ទេណាចង់ឲ្យគាត់កាជាមួយនេះជាមួយនេះនោះចេះតែបង្ខំគាត់ចាប់គាត់ឲ្យកាបាទនេះគឺជាការបំពេញទៅលើសិទ្ធគាត់ហើយទី3ស្វាមីដែលផិតក្បត់មានស្រីខាងក្រៅណាស្វាមីដែលផិតក្បត់មានស្រីខាងក្រៅក៏ជាការរំលោភបំពេញទៅលើនីតិភេទមួយដែរណាក្បត់ចិត្តគាត់វិញណាបាទដែលគាត់មានសិទ្ធទទួលបានស្របច្បាប់របស់គាត់គឺអីគេ គោលការណ៍ឯកប្រពន្ធភាពមែនអត់បាទគោលការណ៍ឯកប្រពន្ធភាពរបស់រដ្ឋាភិបាលគឺគេថាប្តីមួយប្រពន្ធប្រពន្ធមួយណាប្តីមួយប្រពន្ធមួយដែលយើងផាត់ក្បត់យើងក៏ប៉ុន្តែរំលោភលើសិទ្ធិហ្នឹងឯងណាសិទ្ធិតែគាត់ទទួលបានហ្នឹងទី4ការបង្ខំឲ្យនារីរំលោភយកកូនចេញបាទការបង្ខំឲ្យនារីរំលោភយកកូនចេញគឺជាការរំលោភបំពានទៅលើសិទ្ធិនារីនេះ គាត់មានសិទ្ធណាមានសិទ្ធក្នុងការសម្រេចចិត្តថាຕົកឬក៏មិនຕົកចិញ្ចឹមឬក៏មិនចិញ្ចឹមបង្កើតកូននឹងឬក៏មិនបង្កើតចឹងគាត់មានសិទ្ធក្នុងការបង្ខំគាត់ឯងកាលណាយើងបង្ខំគាត់ស្មើនឹងយើងបំពេញលើសិទ្ធរបស់គាត់ទី5ការចាប់បង្ខំរំលោភសេបសាន់ទីវ៉ែជាការរំលោភសេបសាន់ទីវ៉ែនេះគឺជាការរំលោភបំពេញទៅលើ ស language... ិទ្ធិរបស់នារីយ៉ាងយ៉ាងបិទប្រកាសមិនថាតែនារីដែលមិនមែនជាដៃគូរបស់យើងសូម្បីតែនារីដែលជាភរិយារបស់យើងក៏យើងគ្មានសិទ្ធិក្នុងការបង្ខំណាបើនិយាយពីតោះយើងមានតោះទៀតបាទអាចមានការព្រមព្រៀងយើងបង្ខំស្មើនឹងបົດថារំលោភតែគឺមានតោះណាបាទទី6 បញ្ខំឲ្យនារីទទួលបន្ទុកសេដ្ឋកិច្ចក្នុងគ្រួសារ។បាទនៅថារាល់ការចំណាយចាយវាយនៅក្នុងគ្រួសារទាំងអស់ស្វាមីអាចទទួលខុសត្រូវគាត់បដលការទទួលខុសត្រូវទាំងអស់ហ្នឹងបកគុលការទទួលខុសត្រូវទាំងអស់ហ្នឹងឲ្យទៅនារីដែលជាភរិយាទទួលខុសត្រូវវិញអញ្ចឹងបាននេថាយើងក៏ប៉ុន្តែរំលោភបំពានទៅលើសិទ្ធិគាត់ព្រោះគ្រួសារពាក្យថាកាត់ពាក្យគ្រួសារមួយកាត់ចាញ់ពីអីធាត្ភគុំនៅក្នុងហ្នឹងមែនទេ បាទធីតគមក្នុងនោះមិនចេញគ្រួសារមកមានសមាជិកហើយចាប់បើសមាជិកម្នាក់ម្នាក់អត់ទទួលខុសត្រូវហើយបង្គល់ឲ្យនារីតាមម្នាក់ណាទទួលខុសត្រូវកើតអត់កើតទេអញ្ចឹងត្រូវតែទទួលខុសត្រូវទាំងអស់គ្នាអត់យើងអត់ទៅរំលោភបំពានលើសិទ្ធិគេប្រាក់ខែបានមកយកទៅដើរលេងស៊ីចាយសម្បាញ់ម្នាក់ឯងហើយការចាយវាក្នុងផ្ទះយើងបង្គល់ឲ្យនារីអត់ទេបាទទី7បោកបញ្ឆោតឬក៏ជួញដូរស្ត្រី ឃើញណាចេះការបោកបញ្ឆោតបើយើងនិយាយពីច្បាប់វាខុសបាទហើយបាទសិទ្ធិរបស់គេណាទទួលបានព័ត៌មានត្រឹមត្រូវជាជាក់លបាទហើយយើងទៅបោកបញ្ឆោតគេណាទៅជួយដូរបាទអញ្ចឹងអានេះខុសណារំលោភបំពានទៅលើសិទ្ធិហ្នឹងបាទទី8បង្ខំឲ្យនារីបំរើតាមបាឬក៏ការ៉ាក្រ OK ឃើញណាសិទ្ធិក្នុងការជ្រើសរើសជំនាញវិជ្ជាជីវៈ ណាគេចង់ធ្វើការងារនេះគេចង់ធ្វើការងារនោះគឺជាសិទ្ធិរបស់គេយើងមិនឯងទៅបង្ខំឲ្យគេធ្វើការងារចេះធ្វើការងារចោះណាជូនកាលណេខ្លះឪពុកម្ដាយឬក៏អាណាព្យាបាលអាចថាសិទ្ធិរបស់ខ្លួនជាអ្នកបង្កើតជាអ្នកចិញ្ចឹមអីបាច់ឲ្យកូនទៅរស់ស៊ីបំរើតាមបានក្រៅគេដើម្បីឲ្យចំនួនមកចិញ្ចឹមគ្រួសារឬក៏ចិញ្ចឹមខ្លួនជាឪពុកជាម្តាយណាហ្នឹងជាការរំលោភបំពានទៅលើសិទ្ធិនារីទី9បង្ខំឲ្យនារីធ្វើការងារហួសកម្លាំងណាបង្ខំឲ្យនារីធ្វើការងារហួសកម្លាំង ເຈົ້າເຄີຍເຄັ່ນຖ້ານະລີເປຄາກેອັດສົກຈັບອารົມຫຼືກໍອັດສອອໍທໍາລາຍເນາະບາດສົມເລງຂອງគាត់ມັນຕ້ອງມັນກີ້ຢູ່ຈິດຕົກດາປົນແຕ່បើກຳລັງຂອງគាត់វិញກີ້ຢູ່ຈິດຕົກດາគេចង់ឲ្យគាត់ຊ່ວຍນີ້គេចង់ឲ្យគាត់ຊ່ວຍនោះគេចង់ປາແລ້ວຈະគេចង់ຕົກປາແລ້ວເນາະບາດນັ້ນគេໂຈດຈັດລະໂດຍຊິຫນៅក្នុងການរីຈໍາເີນໃນສະຫະພິເອີຣົບເນາະບາດໄດ້ឧស្សាហកម្មរីຈໍາເີນຄັ້ງ កម្លាំងរបស់មនុស្សប្រុសធ្វើការមិនគ្រប់គេតម្រូវឲ្យរឹសនារីយកទៅធ្វើការជំនួយជាកម្លាំងប៉ុន្តែលក្ខណៈនៃការធ្វើការងារគឺប្រើឲ្យនារីធ្វើការងារហួសកម្លាំងបុរសធ្វើការងារ8ម៉ោងនារីធ្វើការងាររហូតទៅដល់12ទៅ14ម៉ោងក្នុងមួយថ្ងៃឃើញទេអញ្ចឹងនេះគឺចាត់ទុកថាការប្រើបង្ខំណាឲ្យនារីធ្វើការងារហួសកម្លាំងរបស់ខ្លួនបាទ នេះជាការរំលោភបំពានទៅលើសិទ្ធិគាត់ណាបើយើងនិយាយពីសិទ្ធិទទួលការងារលក្ខខណ្ឌការងារគឺធ្វើការងារត្រឹមតែ8ម៉ោងដូចគ្នាអត់មានលើសគ្នាទេកំឡុងតួនាទីកសោយឬក៏យ៉ាងណាក៏ដោយគឺតែ8ម៉ោងដូចគ្នាបាទទី10ការប្រមាថមាក់ងាយឬក៏ចេបំចោរនារីភេទអញ្ចឹងការប្រមាថមើងងាយទៅលើនារីភេទគឺជាការរំលោភបំពានទៅលើសិទ្ធិគាត់មួយគេនិយាយពីសិទ្ធិអីគេ ការយើងបំពានតកសិទ្ធជ្រៀតជ្រែកជីវិតឯកជនមែនទេឬក៏សិទ្ធការពាររួចផុតពីការប្រមាថមើងាយឬក៏ការធ្វើទ ਿਰ នកម្មឬក៏បន្តោបន្តាបណានិយាយពីកូនការសិទ្ធនោះអាហ្នឹងវាខុសដែរមើលទី11បង្ខំឲ្យនារីប្រើគ្រឿងសពវងឬក៏ប្រើប្រាស់គ្រឿងញៀនមើលអញ្ចឹងការបង្ខំឲ្យនារីប្រើគ្រឿងសពវងឬក៏ ប្រើគ្រឿងងៀននេះគឺជាការរំលោភបំពានទៅលើសិទ្ធិនារីយើងក៏អាចធ្វើបាត់គាត់មានសិទ្ធិក្នុងការសម្រេចថាគាត់ពិសាឬក៏ប្រើឬក៏មិនប្រើណានៅលើគាត់ពិសេសយើងដឹងថាគ្រឿងងៀនវាជារឿងមួយខុសច្បាប់បាត់ហើយយើងទៅប التحكم គាត់ឲ្យឲ្យប្រើគ្រឿងងៀនបាទនឹងរឹតតើខុសទៅទៀតហើយបាទទោះបីថាគ្រឿងសង្វឹងស្របច្បាប់ប៉ុន្តែសង្វឹងឲ្យបើកប ò សង្វឹងឲ្យចេះសង្វឹងឲ្យចេះបាទនោះនឹងគឺជាការរំលោភបំពានសិទ្ធិយ៉ាងធំណា 12ការបង្ហាញរូបអាហារភេសឲ្យនារីមើលបាទជាការបង្ហាញរូបអាហារភេសក៏ដោយការបង្ហាញនៅគេខ្មាសរបស់ខ្លួនឲ្យនារីមើលក៏ដោយគឺចាត់ទុកថាជាការរំលោភបំពានទៅលើសិទ្ធសិទ្ធនារីរំលោភបំពានទៅលើសិទ្ធនារីយ៉ាងព្រឹតប្រកបទី13មិនឲ្យស្ត្រីទទួលបានការអប់រំឬក៏បញ្ចេញមតិបាទ ដូច្នេះជាការរំលោភបំពានដែរមែនណាក្នុងគ្រួសារមួយនៅក្នុងសហគមន៍មួយនៅក្នុងសង្គមមួយសម្លីរបស់មនុស្សស្រីត្រូវបានគេច្រានចោលត្រូវបានគេបដិសេធមិនស្ដាប់មិនឲ្យចូលរួមពេលមានការសម្ដែងចិត្តអីມັນអនុញ្ញាតឲ្យគាត់ចូលរួមបញ្ញាជាគ umn ិតយោបល់ជាមតិយោបល់មិនឲ្យចូលរួមធ្វើការសម្ដែងចិត្តបាទគឺជាការរំលោភបំពានទៅលើសិទ្ធិនារីបាទទី15បង្ខំឲ្យនារីជួញដូរប្រភេទអ្ហ៎ បាទអញ្ចឹងមុខរបស់គាត់មានសិទ្ធិជ្រើសរើសទៅខ្លួនគាត់យើងមិនແມ່ນចេះតែប التحكم គាត់ឲ្យធ្វើអញ្ចឹងធ្វើអញ្ចឹងហ្នឹងបាទអញ្ចឹងនេះជាចម្លើយដែលលោកគ្រូបានផ្ដល់ជូនបងប្អូនបានធ្វើការកំណែឲ្យបងប្អូនទៅលើកិច្ចការផ្ទះណាសង្ឃឹមថាចម្លើយរបស់បងប្អូនដែលបានធ្វើក៏ដូចគ្នានិងចម្លើយដែលគ្រូលោកគ្រូបានផ្ដល់ផ្ដល់ឲ្យបងប្អូនផងដែរបាទចេះជាបន្តមកទៀតយើងនឹងបន្តចូលមេរៀនថ្មី មេរៀនទី11សិទ្ធគមារបាទនេះមេរៀនថ្មីរបស់យើងមេរៀនទី11គឺសិទ្ធគមារវត្ថុបំណងនៃមេរៀនរបស់យើងគឺទី1ណាវិជាសម្បទាគឺចង់ឲ្យប្អូនចេះរៀបរាប់ពីប្រវត្តិនៃសិទ្ធគមារអន្តរជាតិតើតីវីកុមារអន្តរជាតិនឹងកើតឡើងដោយសាហេតុអី ទី2បំនិនសម្បត្តិចង់ឲ្យបងប្អូនទាំងអស់គ្នាអាចបកស្រាយអំពីក្លឹមសាស្ត្រនៃទីសិទ្ធកូមាបាទណាអាចបកស្រាយពីក្លឹមសាស្ត្រនៃទីសិទ្ធរូមាបាទទី3ចតិយាសម្បត្តិឲ្យបងប្អូនអាចចូលរួមការពៀនឹងលឹកស្ទួយសិទ្ធកូមាទាំងអស់គ្នាណាពីព្រោះអីកូមានៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃគឺមិនទាន់ទទួលបានការការពារគ្រប់គ្រាន់ឡើយទេបាទអញ្ចឹងឲ្យបងប្អូនចេះ មានសមរម្យចូលរួមនឹងលើកស្ទួយសិទ្ធកម្មការទាំងអស់ពីកកិលិះនៅក្នុងមេរៀនរបស់យើងពីអុក្រតកម្មណាឧបក្រតកម្មមកពីពាក្យបាលីណាស័ងសង្ក្រឹតដែលមានន័យថាធ្ងន់តាំងជាអំពើឬបទល្មើសដែលគុណធ្ងន់ ចាំមានន័យថាពាក្យអុក្រិតកម្មនឹងគឺសម្ដៅទៅលើអង្គើឬក៏ប័ណ្ណលម្ើសទាំងឡាយណាដែលធ្ងន់ធ្ងរបាទដូចជាអុក្រិតកម្មបន្លាយពុជសាឃើញណាអញ្ចឹងមានន័យថាប័ណ្ណលម្ើសនឹងគឺធ្ងន់ណាបាទប័ណ្ណអុក្រិតឃើញណាប័ណ្ណអុក្រិតមានន័យថាតោសនឹងវាធ្ងន់ណានៅក្នុងព្រំមិនតាន់ដែរប៉ុន្តែជាប្រភេទតោសកម្រិតកម្រិតធ្ងន់អបសម្ពន្ធធនៈពាក្យជានាមមានន័យថាជាពាក្យបច្ច័យកទេ ឬជាឯកសារសម្រាប់ជួបបន្ថែមអ្វីដែលมันមាននៅក្នុងមេត្រាណាមួយអញ្ចឹងយើងដឹងហើយថានៅក្នុងសង្គមមួយគឺយើងមានច្បាប់ណាយើងមានរដ្ឋធម្មនុញ្ញដែលចែងមេត្រានេះមេត្រានោះកំណត់តូចអញ្ចេះទុកចចដែលយើងអាចមានសិទ្ធិធ្វើអញ្ចេះធ្វើអញ្ចេះបានប៉ុន្តែបើយើងនិយាយពីឧបសម្ពន្ធនេះវិញវាជាអ្វីដែលគេបន្ថែមពីលើច្បាប់នោះណាបន្ថែមពីលើច្បាប់ ដែលមិនមាននៅក្នុងមេត្រានីមួយៗដែលបានចែកឯក្នុងរដ្ឋធម្មនុញ្ញនេះបាទជាឯកសារបញ្ចប់បន្ថែមដល់ដូច្នេះយើងបន្តចូលទៅក្នុងខ្លឹមសារមេរៀនរបស់យើងតែម្ដងបាទចំណុចទី1យើងនិយាយអំពីប្រវត្តិនៃទិវិកុមារអន្តរជាតិប្រវត្តិនៃទិវិកុមារអន្តរជាតិ ចឹងដោយសារតែសោកនេតកម្មយ៉ាងសាហាវប្រេបផ្សាយដែលធ្វើឡើងដោយពួកហ្វាស៊ីអ៊ីតលីបានសម្លាប់ប្រជាជនស្លូតត្រង់ក្នុងកូមាជាច្រើននេះចឹងប្រវត្តិនៃអការទិវិកូមាអន្តរជាតិគេថាម៉េចមកពីអំពើយ៉ាងសាហាវប្រេបផ្សាយរបស់ពួកហ្វាស៊ីអ៊ីតលីណាពួកអ៊ីតលីបានសម្លាប់ប្រជាជនស្លូតត្រង់ពិសេសគឺកូមាស្លូតត្រង់ជាច្រើននេះដែលគ្នាមិនដឹងអីជាវ័យមួយដែល มันតាន់មានលទ្ធភាពក្នុងការការពារខ្លួនត្រូវបានពួកវ៉ាស៊ីសអ៊ីតលីនឹងសម្លាប់ដូចគ្នាទឹកបន្ទាប់ពីមានកហេតុការណ៍នឹងកើតឡើងទៅធ្វើឲ្យក្រុមអ្នកដែលឆ្លងនូវសន្តិភាពបានរួបរวมគ្នាបង្កើតនឹងចងក្រងនូវអเอกសារស្ដីពីសិទ្ធិកុមារដោយដែលមានចែងនៅក្នុងអនុសញ្ញាស្ដីពីសិទ្ធិកុមារបាទអញ្ចឹងដូច នៅក្នុងខ្លឹមសារដែលមានចែងនៅក្នុងអនុសញ្ញាស្ដីពីសិទ្ធិពិសេសកម្មាទាំង52មេត្រានោះបាទអញ្ចឹងមូលហេតុណាតោះឥឡូវយើងមើលទៅលើហេតុការឬក៏ព្រឹត្តិការដែលពួកវ៉ាស៊ីសបានបានធ្វើនៅថ្ងៃ10មិថុនា1942ពួកវ៉ាស៊ីសអ៊ីត្លេបានចាប់ប្រជាជនក្នុងសាធារណរដ្ឋឆែកនិងស្លូវ៉ាគីចំនួន192នេះណាពួកវ៉ាស៊ីសណាបានចាប់ប្រជាជន ក្នុងសហរដ្ឋឆែកនៅស្លូវ៉ាគី192នាក់ដែលក្នុងនោះមានកូម៉ារហូតដល់105នាក់ដែលត្រូវបានពួកហ្វាស៊ីសសម្លាប់ចោលឃើញទេក្នុង192នាក់មានកូម៉ារហូតដល់105នាក់ដែលត្រូវសម្លាប់ចោលបាទលើកទី1នេះលើកទី2នៅថ្ងៃ10មិថុនា1944ពួកហ្វាស៊ីអ៊ីតលែរតដែលបានចាប់ អ្នកភូមិអូរ៉ាដូនៃប្រទេសបារាំងចំនួន1100នេះឃើញណាបាទបានចាប់អ្នកភូមិអូរ៉ាដូប្រទេសបារាំង1100នេះដែលក្នុង1100នេះនឹងមានកុមារប្រមាណ200នេះត្រូវសំឡាប់ចោលបាទបាទជាចំនួនដែលច្រើនឃើញណាបាទក្នុង1100នេះមាន200នេះដែលជាកុមារត្រូវបានសំឡាប់ចោលបាទជិះដោយភៀបខ្លួយផ្សានឹងឈ្មោះចាប់យ៉ាងខ្លាំងហើយទៅជាហេតុធ្វើឲ្យសម្ព័ន្ធមិត្តមានប្រទេសបារាំង រុស to ្ស៊ីអង់គ្លេសនិងសហរដ្ឋអាមេរិកបានសហការគ្នាកំទេចពួកហ្វាស៊ីអ៊ីតាលីនៅជោគជ័យនៅក្នុងឆ្នាំ1940 45ណាបានកំទេចជោគជ័យក្នុងឆ្នាំ1945ហើយក៏បានកំណត់យកថ្ងៃ1មិថុនាជាទិវាប្រវត្តិសាស្ត្រអន្តរជាតិដែលបង្កើតឡើងដើម្បីរំលឹកទៅដល់ប្រជាជនទូតទាំងពិភពលោកឲ្យមានការយកចិត្តទុកដាក់ឲ្យមានការយកចិត្តទុកដាក់ និងបញ្ជិះកុមារឲ្យរួចផុតពីគ្រោះថ្នាក់បាទនិងបញ្ជិះកុមារឲ្យរួចផុតពីឲ្យរួចផុតពីគ្រោះថ្នាក់នេះគាត់អាចបកស្រាយបានណាថាសិទ្ធកុមារនឹងកាត់ឡើងដោយដោយរបៀបណាមែនណាសិទ្ធកុមារកាត់ឡើងដោយរបៀបណា ចិត្តសរុបមកវិញណាថ្ងៃ1មិថុនាគឺជាតិវីចောင်းកំហឹងមើលអញ្ចឹងគេកំណត់ថាថ្ងៃ1មិថុនាហ្នឹងគឺជាតិវីចောင်းកំហឹងណាដែលជាថ្ងៃ1มันអាចបំភ្លេចបានដែលជាថ្ងៃ1ដែលมันអាចបំភ្លេចបានមើលនៅអង្គើសាហាវព្រៃស្តៃរបស់ ពូក្វាស៊ីអ៊ីតលេរបស់ពូក្វាស៊ីអ៊ីតលេមកលើប្រជាជនស្លូតត្រង់ជាពិសេសគឺទៅលើកុមារទៅលើកុមារចឹងលោកគ្រូបញ្ជាក់ម្ដងទៀតថាទិវីកុមារអន្តរជាតិគឺគេសម្រាប់កំណត់យកថ្ងៃ មួយមិធុនាឆ្នាំ1950ជាថ្ងៃដំបងឬក៏ជាតិវីដំបងដែរកំណត់ថាជាតុតិវីកុមារអន្តរៈអន្តរៈជាតិណាបាទទី2តើមានមូលហេតុអ្វីក្នុងការបង្កើតអនុសញ្ញាស្ដីពីសិទ្ធិកុមារឡើយមានមូលហេតុអ្វី ដែលនោមឲ្យមានការបង្កើតអនុសញ្ញាស្ដីពីសិទ្ធិកុមារអញ្ចឹងមូលហេតុដែលនោមឲ្យមានការបង្កើតអនុសញ្ញាស្ដីពីសិទ្ធិកុមារនេះឡើងគឺដោយហេតុតែទី1នៅក្នុងសង្គមជាច្រើនពុំតាន់មានច្បាប់និងរចនាសម្ព័ន្ធជាក់លាក់ណាមួយសម្រាប់ធានាដល់សិទ្ធិកុមារនៅឡើយទេឃើញទេអត់តាន់មានចែងអំពីច្បាប់ឬក៏រចនាសម្ព័ន្ធណាមួយដែលធានទៅដល់ការធានាសិទ្ធិរបស់កុមារនៅឡើយទេ ទី2ការអភិវឌ្ឍរបស់កុមារជាផ្នែកដ៏សំខាន់បំផុតនៃអនាគតរបស់សង្គមជាតិនីមួយៗបាទដូចសុភាសិតខ្មែរយើងថាម៉េចតំពាំងស្នងរស្មីអញ្ចឹងមែនណាតំពាំងស្នងរស្មីកាលណាយើងចង់ឲ្យតំឲ្យរស្មីហ្នឹងវាល្អណាឲ្យរស្មីល្អវាស្នងអាមុនគឺយើងត្រូវថែទាំតំពាំងខាងដើមណាយើងត្រូវថែទាំតំពាំងឲ្យតំពាំងហ្នឹងវាធំធាត់បាទ កើតទៅជាឬសិសៃដល់រឹងមាំមួយបានបើតំពាំងនឹងវាស្អុយលួយហើយវាមិនអាចកើតទៅជាឬសិសៃដល់រឹងមាំបានណាអញ្ចឹងយើងត្រូវយកចិត្តទុកដាក់លើការអភិវឌ្ឍរបស់កុមាដើម្បីជាផ្នែកមួយដល់រឹងមាំក្នុងការអភិវឌ្ឍសង្គមសង្គមជាតិទី3តម្រូវការជីច្រើនរបស់កុមាពុំតាន់ចៃនៅក្នុងឧបសម្ព័ន្ធសង្គមជាតិលក្ខធានាដល់សិទ្ធិកុមារនៅឡើយទេ ច <laughs> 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 <cười 000> ឹងតម្រូវការរបស់កុមារណាมันមិនមានការចែកនៅក្នុងអបសម្ព័ន្ធរបស់សង្គមណាមួយជាក់លាក់នៅឡើយទេបាទអញ្ចឹងជីហេតណាំឲ្យយើងបង្កើតនៅទិវាបង្កើតអនុសញ្ញាស្តីពីសិទ្ធិកុមារឡើយទី4ផលប្រយោជន៍របស់កុមារមិនដូចគ្នានឹងផលប្រយោជន៍របស់អ្នកដែលជាអ្នកអាជីពបានលើកុមារឡើយបាទបើយើងនិយាយពីផលប្រយោជន៍អាចដូចគ្នាទេ កុមារគ្រាន់តែជាវ័យមួយដែលគាត់ស្ថិតនៅក្រោមការគ្រប់គ្រងចិញ្ចឹមបីបាច់របស់អាណាព្យាបាលអញ្ចឹងផលប្រយោជន៍សាមញ្ញៗគឺគាត់មិនមានលទ្ធភាពក្នុងការទទួលបានស្មារឬក៏ដោយគាទៅនឹងអាណាព្យាបាលបាទហើយបើនិយាយពីលទ្ធភាពឬក៏ឱកាសគាត់ក៏មិនទាន់មានលទ្ធភាពឬក៏មានឱកាសដូចអាណាព្យាបាលដែរអញ្ចឹងហើយបានជាចាំបាច់ត្រូវតែបង្កអនុសញ្ញាដើម្បីការការពារទលើសត្វកុមារទី5 គុកម៉ាងាយរងគ្រោះជាងមនុស្សចាស់នៅក្រមលេខាននៃការរស់នៅរបស់ខ្លួននិងការរំលោភបំពានគ្រប់បែបយ៉ាងទាំងអស់បើយើងនិយាយអំពីលេខាននៃការរស់នៅគុកម៉ាងាយរងគ្រោះជាងមនុស្សចាស់ឆ្ងាយណាមនុស្សចាស់អាចការពារខ្លួនឯងបានណាយើងបាច់មើលអីអ្នកនៅស្រុកស្រែយើងឃើញណាដើរតាមផ្លូវឆ្ងាយដេញមនុស្សចាស់អាចដើរឆ្ងាយវិញបានតែកូនក្មេងគុកម៉ាអាចដើរនេះគាត់ទេ អាចអាចយករួចខ្លួនបានបើមានបញ្ហាអីមួយដែលកាត់ឡើងមនុស្សចាស់មានល្បិចមានវិធីសាស់ក្នុងការយករួចខ្លួនប៉ុន្តែកុមារមិនមានបច្ចេកទេសមិនមានតិចនិចមិនមានឧបាយកលដើម្បីយករួចខ្លួនបានអញ្ចឹងយើងត្រូវតែកាពីកុមារទី6កុមារពុំតាន់មានសមត្ថភាពគ្រប់គ្រងក្នុងការកាពីខ្លួនចំពោះមុខច្បាប់នៅឡើយទេ បាទបើយើងឈានទៅដល់ប្រព័ន្ធច្បាប់វិញទៀតកុមាគឺជាវ័យមួយដែលមិនទាន់មានការរីកលូតលាស់ខាងបញ្ញាស្មារតីបាទអញ្ចឹងគាត់បើនិយាយពីបတ်ពិសោធន៍នៃការរស់នៅរបស់គាត់តិចតួចផងបាទគឺគាត់អត់អាចយករួចខ្លួនឬក៏ការពារគាត់នៅចំពោះមុខច្បាប់បានទេត្រូវមានអ្នកតំណាងស្របច្បាប់ណាមួយបាទដោយយើងចែកនៅក្នុងច្បាប់ត្រដ្ឋពវេនីដូចហ្នឹងត្រូវមានអ្នកតំណាងស្របច្បាប់មួយណានៅពេលមានការដោះស្រាយនៅ ទលាការឃើញណាទី7កុមាងាយរងនឹងទទួលផលប៉ះពាល់ជាងក្រុមអាយុផ្សេងទៀតចម្ពោះសកម្មភាពឬក៏អសកម្មភាពរបស់រដ្ឋាភិបាលណាងាយរងគ្រោះនឹងតែកតូនឹងសកម្មភាពឬក៏អសកម្មភាពរបស់រដ្ឋាភិបាលណាចឹងងាយរងគ្រោះយ៉ាងម៉េចខ្លះយើងមើលទៅនេះងាយរងគ្រោះម៉េចខ្លះ ហើយយើងមើលសង្គមខ្មែរយើងបាទខ្ញុំលើកឧទាហរណ៍ដូចជានៅក្នុងរបបបល្ល័ង្កពុយចាស់ណាកុមារជាច្រើនក៏ត្រូវបានបាត់បង់ជីវិតដែរដោយសារអីការរស់នៅឆ្ងាយពីក្រុមគ្រួសារនៅតាមកងបាទដាច់ដឡែកកុមារត្រូវធ្វើការងារធ្ងន់ងើហូកម្លាំងកុមារមិនមានអាហារគ្រប់ថង់គ្រប់ប្រួនបាទឃើញទេនេះហើយជាសកម្មភាពរបស់ មានដ <said> ឹកនាំនៅក្នុងរបបប្រជាពាណិជ្ជវិជាទេវតាដែលធ្វើឲ្យកុមារងាយនិងទទួលផលប៉ះពាល់ជាងក្រុមមនុស្សអាយុផ្សេងៗទៅទៀតពីសាសគឺខាងបញ្ញាស្មារតីតែម្ដងណាបាក់ស្បាតខ្លាចរអាបាទណាអញ្ចឹងត្រូវតែបង្កើតអនុសញ្ញាដើម្បីការពារសិទ្ធិកុមារទាំងឡាយទី8កុមារគ្មានសិទ្ធិបោះឆ្នោតឬមិនមានអធិបុលនយោបាយឲ្យមានកម្លាំង ផ្នែកសេដ្ឋកិច្ចរបស់យើងនិយាយពីផ្នែកសេដ្ឋកិច្ចវិញគឺតឿនដែលជាញឹកញាប់សម្លេងរបស់ពួកគេពុំតាន់ត្រូវបានយកចិត្តទុកដាក់នឹង10ដុល្លារទេបាទមកយើងនិយាយពីបោះឆ្នោតគេកំណត់ថាមិន18ឡើងរបស់បានមែនទេអ្នក18អ្នកពេញវិញបោះបានដល់ទៅប្រព័ន្ធដឹកនាំគ្រប់គ្រងទាំងអស់គ្រប់គ្រងទាំងអស់គ្រប់គ្រងដោយទាំងកុមារដែលຮູ້នៅក្នុងសង្គមនឹងដែរបាទបើនិយាយពីផ្នែកសេដ្ឋកិច្ចគាត់មានលទ្ធភាពតឿនណាស់ដែលអាចរក ចំណូលដើម្បីយកមកចិញ្ចឹមខ្លួនគាត់បានដើម្បីផ្គត់ផ្គង់ក្នុងក្រុមគ្រួសាររបស់គាត់បានគាត់អត់មានចំណាយគាត់អត់មានកម្លាំងគាត់អត់មានសញ្ញាបត្រអត់ទាន់មានចំណេះដឹងគ្រប់គ្រប់គ្រាន់ឡើយហើយបើនិយាយពីសម្លេងរបស់គាត់វិញនិយាយទៅគេមិនសូវយកចិត្តទុកទុកដាក់ស្ដាប់ឡើយគេគិតថាគាត់ជាក្មេងបៀមដៃគិតថាគាត់មិនទាន់មានការគិតបានចេះជ្រះជ្រែកឡើយទេអ្ហ៎បាទ នៅក្នុងសង្គមជាច្រើនគេតែងតែគិតថាកុមារជាសម្បត្តិឬក៏ជាកម្មមាសិតរបស់មាតាបិតាមាតាបិតាហើយសង្គមខ្លះយល់ថាកុមារអាចធ្វើការងារបានដូចមនុស្សធម្មតាហើយខ្លះទៀតគិតថាកុមារមិនអាចចូលរួមជួយការងារសង្គមបាននៅឡើយទេឃើញណាបាទអញ្ចឹងនៅក្នុងចំណុចនេះមូលហេតុដែលនាំឲកាត់មានអនុសញ្ញាស្ដីពីសិទ្ធិកុមារណាដោយសារអី សង្គមមួយចំនួនគិតថាកុមារជាសម្បត្តិឬក៏ជាកម្មសិទ្ធិរបស់មេដាយដែរ។បាទដែលកុមារត្រូវតែធ្វើតាមគុណិតរបស់កំពុងដាយរបស់មេដាមេដាឬក៏របស់អាណាចក្រជាបាទប្រើកុមារឲ្យទៅព្រោះអិតចាយប្រើកុមារឲ្យទៅធ្វើការនេះទៅធ្វើការនោះដើម្បីជួយដោះដាល់សេដ្ឋកិច្ចគ្រួ ព <cin stereotype> <maks> <dragging down the sympathża> ្រូសាដោយមិនអនុញ្ញាតឲ្យកុមារទៅរៀនដោយមិនអនុញ្ញាតឲ្យកុមារមានពេលសម្រាប់លំហែបាទហើយបណ្ដាប្រទេសខ្លះនិយាយឃើញកុមារណាដែលប្រពៃណីរបស់គេយកកុមារយកក្មេងស្រីតូចៗឲ្យរៀបការជាមួយនឹងមនុស្សប្រុសពេញពេញវិញបាទសង្គមខ្លះយល់ថាកុមារអាចធ្វើការងារដូចនឹងមនុស្សធំដែរគេណាបាទអាចធ្វើការងារដូចនឹងមនុស្សធំដែរ ចឹងមិនបាច់រៀនច្រើនពេកនាំតែខាតពេលអាយុត្រឹម14ឆ្នាំ15ឆ្នាំកាឲ្យទៅរៀបចំសំគមគូសកឲ្យទៅធ្វើកាងាររើសស៊ីខ្លួនឯងទៅឬក៏ទៅធ្វើកាងាររោងចាក់ទៅរើសអាចាទៅអីចឹងទៅទៅធ្វើកម្មករខ្សែអំបិលទៅធ្វើកាងារកម្មករសំណងអីចឹងណាគេយល់ថាអាចធ្វើកាងារបានដោយមនុស្សធម្មតាចឹងមិនបាច់ចាំពេញវ័យមិនបាច់ចាំតរលរៀនចប់បានទៅធ្វើកាងារអាចធ្វើកាងារកាងារបានដូចគ្នា រីឯសង្គមខ្លះទៀតគឺថាកុមារมันអាចចូលរួមជួយសង្គមបានដែរណាកុមារគ្រាន់តែជាក្មេងមួយបាទដែលជាបន្ទុកដល់រដ្ឋាភិបាលដែលគេមិនបានចាប់អារម្មណ៍ថាកុមារអាចចូលរួមក្នុងការអភិវឌ្ឍសង្គមបានដល់ឡើយហ្នឹងបាទអញ្ចឹងយើងត្រូវតែការពីកុមារសង្គមជាតិនីមួយៗត្រូវមានកាតព្វកិច្ចបំពេញរាល់សិទ្ធិត្រូវការចាំបាច់របស់កុមារទាំងបក្កតភាពប្រាជ្ញាស្មារតីនិងសុខបដ្ឋភាព បាទអញ្ចឹងមានថាគេចែកអនុសញ្ញាស្ដីពីសិទ្ធិកូមានឹងឡានគឺក្នុងគោលបំណងចង់ឲ្យសង្គមនីមួយៗនោះមានកាតព្វកិច្ចដល់ចាំបាច់បំផុតនោះគឺបំពេញសិទ្ធិត្រការបស់កូមាបុគ្គលភាពរបស់កូមាប្រាជ្ញាស្មារតីកូមានិងផ្នែកសុខវត្តភិបចម្ពោះកូមាទី3ក្លឹមសារនិងអត្តន័យគោលការណ៍នីនីស្ដីពីសិទ្ធិកូមាបាទអញ្ចឹង គោលការស្ដីពីសិទ្ធិកុមារនឹងមានខ្លឹមសារនឹងអត្ថន័យយ៉ាងដូចមួយនេះគឺមើលទាំងអស់គ្នាគោលការនឹងអត្ថន័យស្ដីពីសិទ្ធិកុមារមានន័យយ៉ាងដូចមួយនេះមានន័យថាកុមារមានន័យថាកុមារត្រូវទទួលបានសិទ្ធិទាំងអស់ទាំង54មេត្រាណាត្រូវទទួលបានសិទ្ធិទាំងអស់ទាំង54មេត្រាដែលមានចែងនៅក្នុងអនុសញ្ញាស្ដីពីសិទ្ធិកុមារ ដែលមិនតម្រូវឲ្យមានការរើសអើងមិនតម្រូវឲ្យមានការបែងចែករឹករើសអើងពូជសាសន៍ពណ៌សម្បល់ភេទភាសាសាសនានយោបាយសញ្ជាតិប្រព័ន្ធសង្គមទ្រព្យសម្បត្តិស្ថានភាពកំណើត នឹងមតិយោបល់ផ្សេងៗទៀតទោះបីជាកើតនៅទីណាមកពីណាក៏ក៏ដល់ឃើញណាបាទអញ្ចឹងទី1ខ្លឹមសារនៃអនុសញ្ញាស្តីពីសិទ្ធិកុមារគឺបានកំណត់ថាកុមារមានសិទ្ធិស្មើស្មើស្មើគ្នាមិនត្រូវរើសអើងទៅលើកុមារទេទី2កុមារត្រូវទទួលបាននៅកិច្ចគាំពារជាពិសេសអញ្ចឹងកុមារគឺត្រូវតែគាំពារត្រូវតែការពារគាត់ជាពិសេសពីព្រោះកុមារងាយរងគ្រោះជាងមនុស្សពេញវ័យ ប eh, ាទគុមាងាយរងគ្រោះជាមនុស្សពេញវ័យអញ្ចឹងត្រូវតែគំពីគាត់ជាពិសេសគាត់មិនទាន់មានលទ្ធភាពគ្រប់គ្រងក្នុងការការពារឬក៏យករួចខ្លួនរបស់គាត់រួចខ្លួនគាត់ពីហេតុការណ៍ដែលកើតឡើងចំពោះគាត់នេះបាទត្រូវធ្វើយ៉ាងណាឲ្យមានលក្ខណៈងាយស្រួលទាំងក្នុងផ្លូវច្បាប់និងក្នុងមជ្ឈបាយផ្សេងផ្សេងទៀតដើម្បីឲ្យគុមាមានការหลุดพ้นដោយសុខស្រួលនិងដោយប្រក្តីលើផ្នែករាងកាយ សតិបញ្ញាសិលធម៌ស្មារតីនៅក្នុងសង្គមបាទអញ្ចឹងធ្វើយ៉ាងណាក៏ដោយអកមារនឹងមានការលូតលាស់ពេញលេញស្របតាមបុគ្គលលក្ខណៈទាំងរូបរាងកាយទាំងបញ្ញាស្មារតីទាំងផ្នែកសិលធម៌ក្នុងការរស់នៅក្នុងសង្គមបាទកុមារត្រូវតែទទួលបានសិទ្ធជាពិសេសមួយគឺ ឈ្មោះ1និងសញ្ញា1កុមារត្រូវតែទទួលបានសិត្តពិសេសមួយគឺឈ្មោះ1និងសញ្ញា1អញ្ចឹងមិនថាកុមារកើតនៅទីណាទេកុមារត្រូវតែទទួលបានឈ្មោះ1ជាចាំបាច់ឈ្មោះអីឈ្មោះដាក់ទៅស្រេចតែពុកដាក់ជាអ្នកដាក់មែនទេបាទទទួលបានឈ្មោះ1និងសញ្ញា1បាទអញ្ចឹង បែបសម្ជិត្រនេះយើងនឹងរៀនពីច្បាប់សម្ជិត្រទៀតបានយើងយល់ច្បាស់ថាច្បាប់សម្ជិត្រនឹងគេកំណត់បែបណាដែលអាចចូលជាសញ្ញាជាតិខ្មែរបានដែលកើតគេចោះថាសញ្ញាជាតិខ្មែរសញ្ញានេះសញ្ញានោះហ្នឹងគេគេសំអាងលើលក្ខខណ្ឌអីដែលអាចចោះសញ្ញាជាតិហ្នឹងបានអញ្ចឹងយើងនៅក្នុងមេរៀននេះបងប្អូនក្រាន់ដឹងថាកុមានៅពេលដែលកើតមកពីផ្ទៃម្តាយមកគឺគាត់មានសិទ្ធិទទួលបានសញ្ញាជាតិមួយនឹងឈ្មោះមួយរួចដែរ គ yeah, sure. exactly. yeah, so the right so so ុមាត្រូវតែទទួលបានការគំពីពិសេសគុមាត្រូវតែទទួលបានការគំពីពិសេសយ៉ាងដិតដាល់ទាំងមុននិងក្រោយឆ្លងទន្លេឃើញនេះអានេះគេមិនគិតតាំងពេលកើតមកហើយគេគិតតាំងពីនៅក្នុងផ្ទៃមុនពេលឆ្លងទន្លេតើគុមាត្រូវបានការពីយ៉ាងដូចម្លេះខ្លះពេលហ្នឹងយើងប្រាប់ពាក្យថាទីរួមបានហ្នឹងមែនណាបាទ ទីរੂកនៅក្នុងផ្ទៃយើងត្រូវការពៀងមិនខ្លះបាទនិយាយឃើញគោលនយោបាយរបស់ក្រសួងសុខាบาลហើយមែនណាក្រាន់តែដឹងថាមានផ្ទៃពោះសូមឲ្យមេត្តាទៅមណ្ឌលសុខភាពដើម្បីពិនិត្យនិងថែទាំសុខភាពទទួលវគ្គសាំងបង្ការនិងថ្នាំគ្រាប់ជីវជាតិ A ឃើញទេបាទដើម្បីធ្វើយ៉ាងណាឲ្យទីរੂកនៅក្នុងផ្ទៃហ្នឹងរឹងរឹងមាំតាមດ້ານសុខភាពជីវៀងរាល់ខែ ក្រយពេលឆ្លងទន្លេកុមារត្រូវទទួលបានគាំពៀជាពិសេសពីក្រសួងសុខាភិបាលបាទដោយជាការចាក់វ៉ាក់សាំងឬក៏បន្តតាមវិទ្យាមផ្សេងផ្សេងជាដើមបាទមួយទៀតកុមារត្រូវទទួលបាននៅសិទ្ធិឬក៏ការហូបចុកការស្នាក់នៅការកសាន្តនិងសេវាសុខាភិបាលឲ្យបានគ្រប់គ្រប់គ្រាន់បាទដូចដែលនិយាយហើយថាកុមារ ឬកូនកាលណាបង្កើតមកហើយគឺត្រូវតែទទួលខុសត្រូវទាំងត្រង់ទៅលើការហូបចុកការស្នាក់នៅការស្លៀកពាក់ហើយនឹងពេលសម្រាប់លំហែរបស់គាត់ត្រង់ទាំងការទទួលបាននៅលក្ខខណ្ឌផ្សេងផ្សេងពិសេសគឺសេវាសុខាភិបាលចម្ពោះកុមារដែលមានការត្រួតត្រាំឬក៏យើងនិយាយថាមានមានបញ្ហាបាទបញ្ហាលើរាងកាយស្តិបញ្ញាឬក៏ អឺតេតតូនទៅនឹងអាការសម្មទារបស់គាត់ទាំងមូលគឺសង្គមត្រូវតែទទួលកិច្ចជីវកម្មនិងគំកំពីផ្ដល់ការអប់រំនិងការថែទាំជាពិសេសអញ្ចឹងកាលនេះយើងឃើញណារដ្ឋភារបានគិតគូយ៉ាងយកចិត្តទុកដាក់ចម្ពោះកូមាដូចជាកូមាកូកូមាថ្លង់កូមាពីកាមិនថាបិការភ្នែកមិនថាអីទេគឺគាត់បានគិតគូយ៉ាងម៉ត់ចត់ហើយយកចិត្តទុកដាក់ក្នុងការ អប្រុមទៅលើកុមារទាំងអស់ណាការថែទាំទៅលើកុមារទាំងអស់ណាកុមារត្រូវតែទទួលបានការឆ្ល lãi ថ្នាក់ធន់និងសន្តិសុខសុវត្ថិភាពទាំងផ្នែកសម្ភារៈនិងស្មារតី២ឪពុកម្ដាយឬកពីអ្នកអាជីពណាបាទអញ្ចឹងឪពុកម្ដាយដែលបង្កើតបុត្រធីតាមកឲ្យគឺត្រូវតែយកចិត្តទុកដាក់ក្នុងការអប្រុមចម្ងាយបាយបាញ់និងថែរក្សាឲ្យបានល្អណាឲ្យមានការលូតលាស់ទាំងផ្នែករូបរាងកាយបញ្ញាស្មារតី ម <laughs> ាដីក្នុងផ្នែកសិល្បធម៌ចំពោះកុមារដែលនៅតូចមិនត្រូវបានផ្ដាច់ចេញពីម្ដាយរបស់ខ្លួនឡើយបាទណាកុមារដែលនៅតូចមិនត្រូវបានផ្ដាច់ចេញពីម្ដាយរបស់ខ្លួនឡើយបាទតើនេះលោកគ្រូសូមបង្ហាញប្អូនអំពីច្បាប់ការងារមួយដែលបានកំណត់ថាសត្រីដែលសម្រាលកូនឬក៏ឆ្លងទន្លេរួចណា ដ you know? an ែលធ្វើការងារនៅតាមโรงចាក់សហគ្រាសតាមក្រុមហ៊ុនអឯកជនឬក៏តាមស្ថាប័នរដ្ឋយើងឃើញគេអនុញ្ញាតណាច្បាប់អនុញ្ញាតអោយសម្រាករហូតដល់3 3ខែច្បាប់អនុញ្ញាតអោយសម្រាកដល់3ខែមានន័យថាទុកពេលឲ្យគាត់ថែទាំសុខភាពនឹងមើលថែទៅលើទីរួចដែលធ្វើសម្រាប់នឹងឲ្យគាត់មានសុខភាពល្អបាទក្រៅពីនោះ គេតម្រូវឲ្យក្រមហ៊ុនឬកសហគមន៍ដែលមានបុគ្គលិកជានារីលើសពី100នាក់ត្រូវមានទិរុខដ្ឋានមួយដើម្បីឲ្យទិរុខនឹងនៅជាប់នៅក្បែរជាមួយនឹងម្ដាយរបស់ខ្លួនណាឲ្យនៅជាប់នឹងនៅក្បែរជាមួយនឹងម្ដាយរបស់ខ្លួនបើករណីដែលគាត់មិនមានទិរុខដ្ឋានគាត់ត្រូវចេញសហយចំណាយផ្សេងផ្សេងទៅឲ្យម្ដាយដើម្បីជួលអ្នកមើលថែទាំទៅលើទិរុខនោះ កុមារទាំងអស់មានសិទ្ធិទទួលបានការរៀនសូត្រអញ្ចឹងបន្ទាប់ពីចិញ្ចឹមបីបាច់ឲ្យលូតលាស់ល្អស្របតាមបុគ្គលលក្ខណៈហើយកុមារទាំងអស់ត្រូវទទួលបានការរៀនសូត្របាទដូចយើងឃើញទេណាពេលចូលកងណាបើប្រវេសនាកាលដបងណាបាទនៅបឋមសិក្សានៅតាមទីសាធារណៈអីតាមបោះវត្ថុទូទាស់គឺភាសានេះគីកព្រមលណាកូនក្មេងកុមារដែលគ្រប់អាយុចូលរៀន 6ឆ្នាំឬក៏យ៉ាងតិច70ខែគេសព្វស្ដាយណាបាទឲ្យចុះឈ្មោះចូលរៀនឲ្យបានគ្រប់គ្រប់គ្រប់គ្នាມັນមានការរើសអើងມັນមានការបែងចែកជនជាតិណាមួយទេបាទហើយការសិក្សាហ្នឹងគឺមិនមានបងបងប្រាក់ទេណាការសិក្សានៅបាធម្មសាសនាមិនមានបងប្រាក់ទេហើយយ៉ាងហោចណាស់គេតម្រូវឲ្យចប់ត្រឹមបាធម្មសាស្ត្រសិក្សាត្រូវ បានដោះបណ្ដាលកុមារឲ្យល្អលើផ្នែកសិល្បៈធម៌និងផ្នែកសង្គមដើម្បីឲ្យកុមារក្លាយខ្លួនទៅជាសមាជិកមរណៈដែលមានប្រយោជន៍ក្នុងសង្គមអញ្ចឹងមានថាបន្ទុកដ៏ធំកន្លែងនេះគឺទាក់ទងទៅនឹងក្រុមគ្រួសារណាឪពុកម្ដាយឬក៏អ្នកអាជីពត្រូវយកចិត្តទុកដាក់ថែទាំកុមារជាពិសេសធ្វើម៉េចអប់រំឲ្យកុមារមានសិល្បៈល្អក្នុងការរស់រ u នៅមានសិល្បៈល្អក្នុងការរស់នៅ ដើម្បីឲ្យគាត់ក្លាយទៅជាសមាជិកមនេយ៍ដែលមានប្រយោជន៍ដល់ក្នុងសង្គមរបស់ពួកគាត់កុមារត្រូវមានឱកាសពេញលេងនិងមានពេលសម្រាប់កម្សាន្តអញ្ចឹងឱកាសពេញលេងឱកាសអីគេឱកាសអីឱកាសក្នុងការទទួលបានការអប់រំឱកាសក្នុងការទទួលបានការថែទាំឱកាសក្នុងការចូលរួម FCFC នេះពិសេសគឺការសម្រាប់កម្សាន្ត បាទចက်គុមានោះជ័យ1ដែលគាត់ត្រូវការលេងសើចច្រើនណាបាទណាវ័យ1ដែលគាត់ត្រូវការការឆ្លាញធនធំត្រូវការឱកាសក្នុងការដើរលំហែច្រើនណាយើងត្រូវគិតគូរបាទនៅបណ្ដាប្រទេសមួយចំនួនអាយុចូលរៀនគេកំណត់6ឆ្នាំចូលរៀនប៉ុន្តែចន្លោះក្រោម6ឆ្នាំគេមិនអោយកុមារនឹងប្រឹងប្រែងហត់ខួរក្បាល អត់ឲ្យបន្ទុកចូលក្នុងគូក្បាលគាត់ធ្ងន់ណាស់ឲ្យកបម៉ាលេងឲ្យអស់ចិត្តគាត់ឲ្យសុបាយឲ្យគាត់លំហែគួររបស់គាត់បាទតែប្រទេសកម្ពុជាយើងវិញត3ឆ្នាំហ្នឹងចាប់ដើមឲ្យកូនចូលឆ្លាតទៀតណាឲ្យកូនហ្នឹងធ្ងន់ឲ្យក្ដូកៗណាគួរក្បាលបាទតែតម្រូវដល់6ឆ្នាំគ្នាអឺចង់ stress មែនទែនណាបាទអញ្ចឹងសម្រាប់ប្រទេសខ្លះគឺគេឲ្យគាត់មានពេលសម្រាប់ហ្នឹងឲ្យបានច្រើនបាទ role ការឧបធមនិងគមត្រឬក៏ការផ្ដាល់ជំនួយត្រូវគិតទៅដល់កុមារមុនគេជានិចណាក្នុងកលក្ខតិសណាកដហើយការគមត្រការឧបធមការគាំពៀត្រូវគិតទៅដល់កុមារមុនគេជានិចពីព្រោះកុមារມັນមានលទ្ធភាពណាមួយក្នុងការការពារខ្លួនឬក៏យករួចខ្លួនបានទេបាទហើយជាវ័យមួយដែលងាយរងរងគ្រោះណាជាវ័យមួយដែលងាយរងរងគ្រោះជាងក្រុមអាយុពេញពេញវ័យ បាទកុមាមិនមែនជាកម្មធរិកនៃការធ្វើចំនួនឬក៏ជួយដោរបស់មនុស្សធំឡើយបាទទោះនៅក្នុងតម្រងណាក៏ដោយអញ្ចឹងកុំយកលេះនេះកុំយកលេះនោះហើយយកកុមាមកធ្វើជាចំនួនឬក៏ធ្វើជាការជួយជួយដោបាទវាជាអំពើខុសច្បាប់មុនពេលគ្រប់អាយុដែលច្បាប់បានកំណត់កុមាមិនអនុញ្ញាតឲ្យធ្វើការងារ ក្រមអាយុអបបបរមាណា1នោះឡើយក្រមអាយុអបបបរមាណា1នោះឡើយបើយើងនិយាយពីអាយុអបបបរមាដែលរដ្ឋាភិបាលបានកំណត់ឲ្យកុមារអាចធ្វើការបានចាប់ឡោះចាប់ពី14ឆ្នាំឡើងណា14ឆ្នាំឡើងប៉ុន្តែការងារនោះត្រូវមានការព្រមព្រៀងពីឪពុកម្ដាយពីអាណាព្យាបាលពីឪពុកម្ដាយពីអាណាព្យាបាលហើយ ការងារនោះมันប៉ះពាល់ដល់ការលូតលាស់ខាងរូបរាងកាយมันប៉ះពាល់ដល់បញ្ញាស្មារតីมันប៉ះពាល់ដល់ការអប់អប់រំបងប្អូនឲ្យគាត់ធ្វើបានប៉ុន្តែมันប៉ះពាល់លើប្រភេទទាំង3ហ្នឹងរូបរាងកាយបញ្ញាស្មារតីឬក៏มันប៉ះពាល់ដល់ការអប់អប់រំតើសិទ្ធធំធំរបស់កុមារទាំងអស់មានអ្វីខ្លះឬក៏មានប្រមាណ ចឹងបងប្អូនស្តាក់ឆ្លើយទាំងគ្នាតើសិទ្ធធំធំរបស់កូមាទាំងអស់មានអ្វីខ្លះហើយមានប៉ុន្មានបាទបាទសិទ្ធធំធំរបស់កូមាមាន4ណាសិទ្ធធំធំរបស់កូមាមាន4ចឹង4នឹងមានអីទី1សិទ្ធរស់រៀនមានជីវិតណាសិទ្ធរស់រៀនមានជីវិតកូមាគ្រប់រូបដែលកើតចេញពីឪពុកដាយទោះមានខាន់ស្លាក្តីឬក៏មិនមានខាន់ស្លាក្តី ទុបីកើតនៅទីណាជាជនជាតិអ្វីជាសាសនាណាមួយភេទណាមួយពោះសម្បល់ណាមួយឬក៏ជាជនពិការជនដែលមានជំងឺក៏មានសិទ្ធិទទួលបានឈ្មោះមួយសញ្ជាតិមួយទទួលបានកិច្ចការពាិច្ចជីវាលនិងមិនត្រូវបានគេបោះបង់ចោលឬក៏សម្រាប់ចោលឬប្រព្រឹត្តអំពើអមនុស្សធម៌នឹងឡើយបាទអញ្ចឹងមានន័យថាកុមារដែលបានកើតចេញមកហើយមិនថាគាត់ជាជនជាតិណាមួយកើតនៅលើទឹកដីណាមួយឬក៏ជាជាតិសាសនាណាមួយឯង គាត់មានសិទ្ធិទទួលបានឈ្មោះមួយនិងសេចក្តីមួយហើយត្រូវຄວາມពីគាត់ថែទាំគាត់ជាពិសេសឧទាហរណ៍ថាយើងរឹះបានទីរក់មួយដែលគេបង្ការឲ្យយុទ្ធបអស់ចលតាមកំណត់សម្រាប់ដែលយើងមិនដឹងថាពួកម្ដាយគាត់នៅទីណាប៉ុន្តែច្បាប់បានកំណត់បានកំណត់ថាហ្មិចបានកំណត់ថាទីរក់នឹងបានកើតនៅក្នុងប្រទេសកម្ពុជាទោះបីឪពុកម្ដាយជិញ្ជូនជាតិណាក៏ដោយមានខန်းឆ្លារឬគ្មានក៏ដោយក៏ត្រូវកំណត់ថា ទីនោះនឹងទទួលបានសញ្ជាតិមួយដែរកម្ពុជាដែរឃើញណាបាទអញ្ចឹងកើតនៅទីណាក៏ដោយបាទអត់មានថាឃើញអញ្ចឹងហើយយកទៅសំឡាប់ចោលហ្នឹងបាទទី2សិទ្ធក្នុងការអភិវឌ្ឍពាក្យថាអភិវឌ្ឍគឺមានន័យថាការរីកចម្រើនមើលអញ្ចឹងការការរីកចម្រើន ចឹងសិតក្នុងការធ្វើឲ្យមានការរីកចម្រើនរបស់កុមារតើកុមារត្រូវបានយកចិត្តទុកដាក់នឹងគិតគូរយ៉ាងម៉េចខ្លះទី1កុមារត្រូវទទួលបានការអប់រំអញ្ចឹងដើម្បីឲ្យមានការអភិវឌ្ឍកុមារត្រូវតែគិតទៅលើការអប់រំមានចំណេះដឹងមានបញ្ញាស្មារតីគាត់មានការអភិវឌ្ឍការថែរក្សាផ្នែកសុខភាពអញ្ចឹងផ្នែកសុខភាពគឺជាផ្នែកមួយដ៏សំខាន់សម្រាប់កុមារបើសុខភាពមិនរឹងមាំ ការលូតលាស់ខាងបញ្ញាស្មារតីក៏មិនល្អប្រសើរដែរអញ្ចឹងត្រូវខែតំជាពិសេសទៅលើផ្នែកសុខភាពបរព័ត។បាទការហូបចុកឲ្យបានគ្រប់គ្រាន់មានសារជាតិចំគ្រប់គ្រាន់បាទមិនអោយកូម៉ាធ្វើការងារធ្ងន់ធ្ងរដែលជាហេតុធ្វើប៉ះពាល់ដល់ការលូតលាស់ផ្នែករាងកាយបញ្ញាស្មារតីនឹងការអបរំរបស់ពុកគាត់អញ្ចឹងសិតក្នុងការវិវត្តគឺកូម៉ាទទួលបានបែបហ្នឹង ទី3សិទ្ធក្នុងការទទួលបានការកាពីណាសិទ្ធទទួលបានក្នុងការកាពីកុមារត្រូវទទួលបានការយកចិត្តទុកដាក់ជាពិសេសក្នុងការកាពីគ្រប់ផ្នែកទាំងអស់ពីព្រោះកុមារងាយរងគ្រោះជាងក្រុមអាយុផ្សេងផ្សេងទៀតកុមារគ្មានលទ្ធភាពក្នុងការយករួចខ្លួនពីគ្រោះថ្នាក់ដោយខ្លួនឯង គុម so, ask... <coughs> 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 ាដែលត្រូវការពាជាពិសេសគឺគុមាកំព្រះគុមាដែលមានជំងឺអេតគុមាដែលគេបោះបង់ចោលគុមាដែលរងការធ្វើទរនកម្មកាច់សាហាវឬក៏ប្រើអង្គើហឹង្សាជាជាដើមបាទចឹងសិតក្នុងការកាពាយើងត្រូវការពាគុមាជាពិសេសពីព្រោះអីពីព្រោះគុមាពុំតាន់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការយករួចខ្លួនពីគ្រោះថ្នាក់ដោយខ្លួនឯងបាន បាននោះទីពិសេសគ្មានលទ្ធភាពក្នុងការចិញ្ចឹមខ្លួនឯងបានទេទី4សິດក្នុងការចូលរួមកូម៉ាអាចចូលរួមធ្វើអីបានខ្លះគឺកូម៉ាអាចចូលរួមក្នុងកិច្ចការអភិវឌ្ឍសង្គមបានឃើញទេដែលយើងតែគិតថាកូម៉ាមិនអាចចូលរួមការអភិវឌ្ឍសង្គមបានទេប៉ុន្តែកូម៉ាអាចចូលរួមបានណាកូម៉ាអាចចូលរួមសកម្មភាពអភិវឌ្ឍសង្គមបាន មិនបាច់ធំដុំឧទាហរណ៍កុមារអាចចូលរួមក្នុងការជួយរើសសម្ភារក្នុងតាមទីសាធារណៈតាមសួនបាទជាងសួរថាសកម្មភាពនេះចាត់ទុកថាជាការអភិវឌ្ឍសង្គមបានអត់បានមិនមែនណាបានកុមារបាទជាងមើលក្មេងនៅតាមថំសិក្សានៅអនុវិទ្យាល័យគាត់ចូលរួមសកម្មភាពកាកបាទក្រហមសកម្មភាពមនុស្សធម៌បាទគាត់ចូលរួមតាមទីសាធារណៈតាមការស្រមួលចរាចរណ៍សាមញ្ញ មកក៏ជាសកម្មភាពអភិវឌ្ឍសង្គមដែរចឹងយល់ទេកុមារមានសិទ្ធិធំធំចំនួន4នេះសិទ្ធិធំធំចំនួន4ចុះសិទ្ធិទាំង4នេះមានអីខ្លះសិទ្ធិទាំង4នេះមានអីខ្លះបាទនេះសិទ្ធិទាំង4នេះគឺ ស no ិទ្ធិរស់រ응 <si ៀនមានជីវិតសិទ្ធិក្នុងការអភិវឌ្ឍសិទ្ធិក្នុងការទទួលបានការអប់រំនិងសិទ្ធិក្នុងការចូលចូលរួមតើហេតុអ្វីបានជារដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលយកចិត្តទុកដាក់ ជាពិសេសទៅលើកូមាអញ្ចឹងបងប្អូនសាក់គិតទាំងអស់គ្នាមហេតឲ្យបានជារដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលគាត់យកចិត្តទុកដាក់ជាពិសេសទៅលើកូមាមូលហេតុគឺទី1កូមាគ្មានលទ្ធភាពក្នុងការយករួចខ្លួនពីគ្រោះគ្រោះថ្នាក់អញ្ចឹងត្រូវតែគិតគូរចំពោះកូមាឲ្យបានមុនគេភ្លើងចេះទីមានអពុកមានម្ដាយមានបងប្អូននៅលើនឹងមានកូមានៅនឹង គេជួយដាក់ណាមុនគេជួយកុមារមុនដោយសារអីមនុស្សពេញវ័យគាត់អាចយករឹកខ្លួនគាត់បានគាត់អាចចិញ្ចឹមមកបានប៉ុន្តែកុមារមិនអាចលូតចិញ្ចឹមមកបានទេណាបាទទី2កុមារងាយរងគ្រោះជាងក្រុមអាយុផ្សេងៗទៀតបាទអញ្ចឹងក្រៅពីគាត់គ្មានលទ្ធភាពគឺគាត់ងាយនឹងរងគ្រោះទៀតបាទគាត់ងាយនឹងរងគ្រោះទៀតបាទគាត់អាចដល់ថាសុខភាពយ៉ាងម៉េចមិនសុខភាពយ៉ាងម៉េចទេបាទណាងាយរងគ្រោះ បាទដូចជាគ្រូស្អាតដែលមានកុមារជាមេគ្រូស្អាតអញ្ចឹងបាទងាយក្នុងគ្រូហ្នឹងគិតថាមនុស្សពេញវ័យរើសពីចិញ្ចឹមគ្រូស្អាតប្របាក់អិច្ចទម្រាំដែលកុមារហើយនិងកុមារដែលជាមេគ្រូស្អាតទៀតតែគាត់ងាយក្នុងគ្រូជាងក្រុមអាយុផ្សេងទៀតយ៉ាងណាណាបាទទី3ដោយសារតែសម្លេងរបស់កុមារມັນត្រូវបានមនុស្សធំចាប់អារម្មណ៍នៅឡើយទេបាទអញ្ចឹងត្រូវតែយកចិត្តទុកដាក់ទៅលើកុមារណា ត្រូវតែចាប់អារម្មណ៍ទៅលើកម្ពុជាយកចិត្តទុកដាក់ទៅលើកម្ពុជាដែលជាហេតុណាសម្レイរបស់កម្ពុជាមិនត្រូវបានមនុស្សទុំចាប់ចាប់អារម្មណ៍ទេទី4ដោយសារតែនៅមានការរើសអើងនិងគេងប្រវាញ់ពលកម្មទៅលើកម្ពុជានៅឡើយឃើញទេបាទនៅតែមានការគេងប្រវាញ់ទៅលើកម្លាំងពលកម្មកម្ពុជានៅឡើយបាទពុកមដាយឆ្លៀតយកកម្ពុជាណាបាទឲ្យទៅរស់ស៊ីចិញ្ចឹមគ្រួសារទៅរើសឯចាយទៅធ្វើកម្មករសំណង់ទៅអីចឹងណា បងពេលខ្លះតើលោកវឌ្ឍនៈអនុសាវរីនិយាយទេស្ចរឃើញព្រឹកសួរអូនតរៀនអត់មិនខ្ញុំរៀនលងងារដល់ពេលលងងារជួបមិនខ្ញុំរៀនព្រឹកឃើញណាសួរព្រឹករៀនលងងារសួរលងងាររៀនព្រឹកអត់បានចូលសាលាទៅស្អីປົກម្ដាយមិនអនុញ្ញាតឲ្យចូលរៀនហើយយកកម្លាំងបោះកុមារនឹងទៅធ្វើការទៅសុំទានទៅជួយដੋទៅទៅឬអេតចាយទៅលោកវឌ្ឍនៈអនុសាវរីផ្សេងៗដើម្បីយកមកចិញ្ចឹម ខ្ល <natives> ួនឯងពពកកងគ្រូសាកុមារត្រូវមានការអភិវឌ្ឍជាពិសេសណាឬក៏គេនិយាយថាការអភិវឌ្ឍកុមារជាផ្នែកមួយដ៏សំខាន់សម្រាប់សង្គមជាតិនីមួយៗបាទអញ្ចឹងមូលហេតុដែលត្រូវតែចាំបាច់ការពារនិងយកចិត្តទុកដាក់ទៅលើកុមារពីព្រោះអីកុមារអនាគតនឹងខ្លះទៅជាកំពុងដល់រឹងមាំក្នុងការអភិវឌ្ឍសង្គមជាតិ ចឹកកណ្ណាយើងមិនបានថែទាំនឹងយកចិត្តទុកដាក់គុកម៉ាអស់រឡអទេនោះធនធានដែលកើតមកប្រកາດជាមិនមិនល្អដែរគុកម៉ាពុំមានសមត្ថភាពគ្រប់គ្រងក្នុងការការពារខ្លួនចំពោះមុខច្បាប់នៅឡើយទេណាគុកម៉ាមិនទាន់មានលទ្ធភាពគ្រប់គ្រងក្នុងការការពារខ្លួនចំពោះមុខច្បាប់នៅឡើយអញ្ចឹងចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាពិសេសទៅលើទៅលើគម៉ាគ្រូសាមមួយចំនួនយល់ថាគុកម៉ាជាកម្មសិទ្ធិផ្នែកមុខរបស់មាតាបិតា ឬអនុភាពបាលហើយខ្លះទៀតយល់ថាកុមារមិនអាចជួយកិច្ចការអវ័យបានឡើយបានអញ្ចឹងមូលហេតុដែលយើងចាំប ක් យកចិត្តទុកដាក់ទៅលើកុមារដោយសារតែគ្រូសាស្ត្រមួយចំនួននៅតែគិតថាកុមារជាកម្មសិទ្ធិរបស់ខ្លួនគាត់ចាំងឲ្យធ្វើចេះគាត់ចាំងធ្វើចេះស្រ ãi ចិត្តគាត់គាត់ចាំងឲ្យចូលរៀនក៏បានមិនអោយចូលរៀនក៏បានគាត់ចាំងឲ្យមិនអស់ស្រ ãi ចិត្តគាត់បាន ចឹងមេរៀនទី11របស់យើងលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយលោកគ្រូមានសំណួរ2ដែលជីកកិច្ចការស្រាវជ្រាវរបស់ប្អូនដែលនឹងត្រូវធ្វើបន្តណាបាទសំណួរទី1គឺសួរថាតើសកម្មភាពណាខ្លះដែលចាត់តុកជាការរំលោភបំពានទៅលើសិទ្ធិកុមារសកម្មភាពណាខ្លះដែលចាត់តុកជាការរំលោភបំពានទៅលើសិទ្ធិកុមារ ចំណុចទី2ដើម្បីឲ្យកុមារមានការអភិវឌ្ឍពេញលេញនិងសមស្របតាមបុគ្គលលក្ខណៈតើគ្រូសាសាសាលារៀននិងសមត្ថកិច្ចសាធារណៈត្រូវយកចិត្តទុកដាក់និងទទួលខុសត្រូវយ៉ាងដូចមិញខ្លះបាទអញ្ចឹងលោកគ្រូសូមអរគុណហើយសូមផ្ដាំផ្ញើសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមធ្វើកិច្ចការងារនេះទាំងអស់គ្នា ចូលមេរៀនបន្ទាប់លោកគ្រូនឹងធ្វើការកែឲ្យហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងបានផ្ញើនៅចម្លើយរបស់ប្អូនមកកាន់លោកគ្រូវិញបាទសូមអរគុណណាសូមជម្រាបលា